ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាតែណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ6កើតខែមករាឆ្នាំខាលចក្រវាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃអង្គារទី29ខែវិច្ឆិកាគ្រិស្តសករាជ2022ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរនេះទៅណាដែលព្រះជាម្ចាស់ទ្រង់ត្រាស់សម្ដែងក្នុងបទព្រះគម្ពីរសុត្តន្តបិដកអង្គុត្តរនិកាយឯកនិបាតនិងព្រះគម្ពីរសុត្តន្តបិដកអង្គុត្តរនិកាយអថកនិបាតក្នុងបទព្រះគម្ពីរនឹងព្រះសម្មាសម្ពុទ្ធលោកពោលព្រះធម៌ទៅណាផ្លែកអំពីគ្នាផ្សេងអំពីគ្នាមួយនិយាយអំពីភិក្ខុមិនបានទូនមានមិនបានគ្រប់គ្រងមិនបានថែរក្សាណាតែណាហើយមិនបានសង្រួមក៏ធ្វើឲ្យខូចប្រយោជន៍ទាំងឡាយធំប្រយោជន៍នេះបើបកលម្នាក់ធ្វើឲ្យខូចគឺខូចខ្លួនឯងបើបកលជាស្ដាច់ធ្វើឲ្យខូចគឺខូចដល់ជាតិបើមេអ្នកដឹកនាំធ្វើឲ្យខូចគឺខូចដល់ប្រទេសដល់ប្រជាជនបើអ្នកនយោបាយក៏អាចនាំគេឲ្យខុសបើព្រះសង្ឃបើបណ្ឌិតក៏អាចនាំឲ្យខុសភ្នោះស្រេចហើយតែបកលអ្នកគោរពប្រតិបត្តិចុះបកលណាព្រះសម្មាសម្ពុទ្ធលោកត្រាស់សម្ដែងថាបកលលោកអត់មានសម្ដៅអ្នកណាឯណាសម្ដៅតែបកលអ្នកអត់បានទូនមានអ្នកមិនបានគ្រប់គ្រងអ្នកមិនបានថែរក្សានិងអ្នកមិនសង្រួមបងប្អូនជនរួមជាតិទាំងឡាយចុះប្រសិនបើសង្គមខ្មែរមានវិបត្តិយ៉ាងហ្នឹងខូចប្រយោជន៍ធំយ៉ាងហ្នឹងតើវាធ្លាក់ចុះចូលទៅក្នុងធម៌ហ្នឹងដែរឬយ៉ាងណាខ្ញុំព្រះករុណាខ្ញុំក៏នឹងត្រឡប់មកជួបបងប្អូននិងនិទាននៅព្រះធម៌ហ្នឹងណាតែណាក្នុងពេលបន្តិចទៀតនេះហើយ រីឯចំណុច2ក្នុងបទព្រះគម្ពីរសត្តន្តបិដកអង្គុត្តរនិកាយអថនិកអថកនិបាត ព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រាស់សម្ដែងអំពីបញ្ញកិរិយាតាមពិតបញ្ញកិរិយានេះណាតែណាគេឯងយើងគ្រប់គ្នាដឹងហើយថាមាន10ផ្នែកមាន10ភាគមាន10បទតែព្រះសម្មាសម្ពុទ្ធលោកត្រាស់សម្ដែងទៅតាមវគ្គទៅតាមស្នើណាតែណាអញ្ចឹងខ្ញុំព្រះករុណាខ្ញុំក៏នឹងត្រូវនិទានព្រះធម៌នឹងហើយក៏នឹងរលឹកចាប់ផ្លឹក
នាំមកពាក្យពេចន៍ខ្លះដើម្បីនឹងនាំបាត់ដើមប្រយោគដើមឲ្យលោកអ្នកសំដាប់លោកអ្នកស្រឡាញ់ណាស់ណាយកមកធ្វើការគិតនិងពិចារណាតើការគិតនិងពិចារណាហ្នឹងយ៉ាងណាតាមទ្រឹស្ដីព្រះសម្មាសម្ពុទ្ធលោកត្រាស់សម្ដែងណាស់ណាស្ដីអំពីបុគ្គលអ្នកមានទោសធំពុរោះតែការប្រមាថបងប្អូនជនរួមជាតិទាំងឡាយក្នុងការប្រមាថនេះព្រះគម្ពីរព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងច្រើនអន្លើណាស់ចុះប្រសិនបើក្នុងសង្គមមួយទាំងមូលបើធ្លាក់ទៅក្នុងសក្តីប្រមាទហើយយើងបាត់ហើយស្មារតីក្នុងការប្រុងប្រយ័ត្នចង់និយាយថាបាត់សតិបាត់សម្បជញ្ញៈកាលណាបាត់ធម៌នេះហើយមនុស្សនោះគឺស្មើនឹងស្លាប់ប្រទេសនោះក៏ស្មើនឹងការសាបសូន្យទៅចឹងដែលខ្ញុំព្រះករុណាខ្ញុំថាប្រមាទទាំងពីរមានប្រមាទតៈនិងប្រមាទថៈបងប្អូនព្រះគុណម្ចាស់ហើយអស់លោកដែលជាបណ្ឌិតទាំងឡាយខ្មែរគ្រប់រូបគ្រប់អាត្មាទាំងឡាយណាបើលោកអ្នកបានសំដាប់ហើយគ្រាន់តែគិតនិងពិចារណាចុះតើយើងធ្លាក់ទៅក្នុងសក្តីប្រមាទនឹងដែរឬទេខ្ញុំលើកធម៌សាមញ្ញទៅចុះក្រឡេកមើលសង្គមដែលកំពុងតែកើតវិបត្តិដែលកំពុងតែវឹកវរដែលកំពុងតែជួបនៅភ័យជួបនៅឧបសគ្គជួបនៅឧបទ្រពជួបនៅអពមង្គលចុះកាលបើសិនជាក្រុមបណ្ឌិតមានទាំងជំនុំសង្ឃក្រុមសង្ឃឃើញវិបត្តិយ៉ាងដូច្នេះហើយថែមទាំងប្រគុណម្ចាស់ក្រុមបណ្ឌិតនោះក៏មិនបានពោលនេះក៏វាជាប្រមាទទាំងពីរនឹងធ្លាក់ចុះចូលទៅហើយទី1គឺធ្វេសប្រហែសណាស់តែនៅក្នុងអារម្មណ៍បណ្ដោយឲ្យសង្គមនេះជួបនៅភ័យជួបនៅឧបសគ្គជួបនៅឧបទ្រពសំគាល់ថាខ្លួនគឺជាអ្នកបានធ្វើសក្តីល្អពិតហើយធ្វើសក្តីល្អហើយពិតហើយតែប្រសិនបើសង្គមនេះជួបនៅគ្រោះភ័យឬក៏ថាជួបនៅទុរភិកណាមួយលោកបណ្ឌិតប្រសង់ទាំងឡាយក៏ខ្វះនៅបច្ច័យទាំងឡាយ4ដែរនេះប្រមាទក្នុងប្រមាទតៈដល់ពេលប្រមាទថាបានន័យថាប្រមាទថែមទាំងមិនបានបំពេញហើយប្រាប់នោះចាត់ទុកថាគឺប្រមាទទៅកាន់អ្នកដែលគាត់មិនដឹងបាត់ទៅហើយលើកឧទាហរណ៍ថាបកលកជាបណ្ឌិតបកលកនឹងទទួលនៅទេយទានអំពីទេយុទេយិកាដល់ពេលយើងអត់ប្រាប់វាធ្វេសប្រហែលក្នុងអារម្មណ៍ខ្លួនឯងណាដល់ពេលបរិស័ទអ្នកទំនប់បំរុងបច្ច័យទាំងឡាយ4ដែលយើងអត់ប្រាប់គាត់នោះគឺយើងប្រមាថមើលងាយគាត់បាត់ទៅហើយពីព្រោះយើងទទួលនៅអាហារភោជនទាំងឡាយបច្ច័យទាំងឡាយ4មកអំពីអ្នកទាំងអស់នោះហើយយើងអត់បានប្រាប់នេះគឺប្រមាថ2ក្នុងសង្គមខ្មែរបងប្អូនលោកអ្នកទាំងឡាយសន្តាប់ខ្ញុំពោលប្រធរគ្រប់ពេលខ្ញុំអត់ឲ្យបងប្អូនជឿខ្ញុំទេខ្ញុំឲ្យបងប្អូនលោកមាន
សតិនិងសម្បជញ្ញៈពិចារណាខ្លួនឯងប៉ុណ្ណឹងចុះណាទេណាច្បិចសេចក្តីខ្លីប៉ុណ្ណឹងមេតាលោកអ្នកសន្តាប់ណាម្នាក់ពង្រីកពង្រាយសេចក្តីរបស់ពាក្យដែលខ្ញុំលើកមកត្រឹមប៉ុណ្ណឹងព្រោះឱកាសនឹងត្រូវសំដែងណាទេណាគឺយើងមានឱកាសមិនគ្រប់គ្រាន់ដើម្បីពោលទេព្រោះត្រឹមតែកន្លះម៉ោងឬក៏25នាទីតែប៉ុណ្ណោះទី2ចំណុច2អង្គព្រះជាម្ចាស់ត្រាស់សម្ដែងបងប្អូនចាំគិតណាហើយពិចារណាខ្លួនបកលណាម្នាក់ដែលលឺសូរសៀងនៃព្រះធម៌ហើយក្រន់តែក្រឡេកមើលខ្លួនឯងផ្ចង់មុខដាក់ទៅលើនេះតណា45ដឺក្រេហើយគិតសញ្ជឹងក្នុងបទព្រះគម្ពីរនោះព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាម្នាក់ភិក្ខុទាំងឡាយក្នុងគម្ពីរសតន13អង្គុត្តរនិកាយអដ្ឋកនិបាតភាគ40អង្គព្រះជាម្ចាស់លោកត្រាស់ថាម្នាក់ភិក្ខុទាំងឡាយតថាគតស្វែងរកសភវៈទាំងឡាយដតីឯណាសូមបីតែសភវៈតែមួយគត់ដែលធ្វើឲ្យខូចប្រយោជន៍ធំចំពោះបកលអ្នកបានកំពុងតែស្ពាយកំពុងតែនាំនៅធមមួយពោលគឺបកលអត់បានទូនមានខ្លួនបកលអត់បានគ្រប់គ្រងខ្លួនបកលអត់បានរក្សាខ្លួនឬក៏ថាបកលអត់បានសម្រួមនៅអន្ត្រីទូនមានអន្ត្រីគ្រប់គ្រងអន្ត្រីរក្សាអន្ត្រីឬក៏ថាសង្រួមអន្ត្រីព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាកាលណាបកលអត់បានធ្វើនៅធម៌ទាំងនេះហើយអ្នកនោះឯងគឺបណ្ដោយឲ្យខូចនៅប្រយោជន៍ធំបងប្អូនបងប្អូនជន់រួមជាតិទាំងឡាយខ្ញុំតែងតែប្រាប់ថាបើសិនជាបកលនឹងយ៉ាងដូចខ្ញុំឧទាហរណ៍ខ្ញុំអត់បានទូនមានចិត្តអត់តាអត់បានទូនមាននៅអន្ត្រីរបស់ខ្ញុំទេខ្ញុំក៏ផ្លើតផ្លើនធ្វើទាំងវើទុច្ចរិតទាំងឡាយទៅកាន់អ្នកដតីបើខ្ញុំអត់បានគ្រប់គ្រងទេខ្ញុំក៏នឹងទៅធ្វើទុកធ្វើទោសអ្នកដតីខ្ញុំអត់បានរក្សាទេកាយវាចាចិត្តរបស់ខ្ញុំអត់បានសង្រួមទេបុគ្គលខ្ញុំនឹងពេលមែនតែខ្ញុំពេលម្នាក់ឯងចាត់ទុកថាខ្ញុំនេះណាទេណាគឺជាបុគ្គលចាញ់តែខ្លួនឯងទៅចុះចុះកាលបើសិនជាប្រគុណម្ចាស់លោកអ្នកទទួលទេយ្យទានអំពីអ្នកដតីឧបាសកឧបាសិកាលោកបណ្ឌិតលោកអ្នកណាអ្នកសំដាប់ណាទេណាក្រុមបណ្ឌិតឬក៏ប្រគុណម្ចាស់មេត្តាព្រះអង្គទប់ស្មារតីខ្ញុំព្រះករុណាខ្ញុំលើកមកនេះគឺឲ្យស្របទៅនឹងសង្គមដែលវាអត់មាននិរន្តរស្ថិរភាពតែប៉ុណ្ណោះត្រង់ថាប្រគុណម្ចាស់ពោពេញទៅដោយជាអ្នកមានគុណធម៌គ្រប់គ្រងហើយទូនមានល្អហើយគ្រប់គ្រងល្អហើយរក្សាល្អហើយសង្ឃរួមល្អហើយខ្ញុំព្រះករុណាខ្ញុំគឺអត់បានពោលទៅដល់ព្រះគុណម្ចាស់ទេខ្ញុំព្រះករុណាខ្ញុំសូមលុតជង្គង់ប្រណម្យអញ្ជលីនមស្ការដោយធម្មកេរវៈអញ្ចឹងការលើកមកនេះវាស្របទៅនឹងស្ថានភាពរបស់សង្គមដែលយើងមានតែវិបត្តិវាទាល់តែយើងខ្វះត្រង់ធរនឹងទើបយើងមានវិបត្តិដូចគ្នានឹងអង្គព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាម្នាក់ភិក្ខុទាំងឡាយតថាគាត់ស្វែងរកសភាវៈឯណា
សូមបីតែសភាវៈមួយដោយបកលអត់បានសង្រួមហ្នឹងអញ្ចឹងដែលខ្ញុំថាបើខ្ញុំអត់បានសង្រួមហ្នឹងវាខូចតែម្នាក់ឯងទេចុះបើកាលណាព្រះគុណម្ចាស់មិនសង្រួមពាក្យថាមិនសង្រួមនេះទេណាពាក្យថាមិនគ្រប់គ្រងពាក្យថាមិនរក្សាពាក្យថាមិនបានទូនមានព្រោះយើងអត់បានដើរឲ្យស្របឲ្យត្រូវទៅនឹងស្ថានភាពនិយាយភាសាសាមញ្ញយើងអត់បានដឹងថាយើងចេញពីបាត់ដំបងទៅភ្នំពេញឬមកពីភ្នំពេញទៅបាត់ដំបងចំណាយពេលប្រមាណម៉ោងលើកឧទាហរណ៍ថា3ម៉ោងទៅចុះពីភ្នំពេញទៅបាត់ដំបងចុះយើងត្រូវចេញម៉ោងប្រមាណឲ្យតន់ពេលវេលាដែលគេត្រូវបំពេញកិច្ចការនៅទីនោះចុះបើយើងខ្ជិះខ្ជាយចុះបើយើងអត់បានទូនមានចិត្តឲ្យត្រូវចុះបើយើងមិនបានគ្រប់គ្រងចិត្តឲ្យត្រូវចុះបើយើងមិនបានរក្សាពេលវេលាឲ្យត្រឹមត្រូវហើយយើងបានមិនសង្រួមមិនពិចារណាសួរថាពេលវេលានោះវាផ្ដល់អំណោយឲ្យយើងដែរឬយ៉ាងណានេះគឺសង្គមខ្មែរអញ្ចឹងបើកាលណាបកគលនឹងអត់បានសង្រួមហើយវាធ្វើឲ្យខូចប្រយោជន៍ក្នុងទីនោះស្មើគ្នានឹងស្ដេចខ្មែរស្មើគ្នានឹងមេខ្មែរស្មើគ្នានឹងព្រះគុណម្ចាស់ដែលខ្ញុំកណាពលហើយគឺមិនមែនសរុបព្រះគុណម្ចាស់ទេស្មើគ្នាទាំងក្រុមបណ្ឌិតខ្ញុំអត់បានពលក្រុមបណ្ឌិតទាំងអស់ទេស្មើគ្នានឹងរះខ្មែរខ្លះក៏មិនបានប្រព្រឹត្តធ្វើឬទូនមានក្នុងធម៌នឹងមានរូបខ្ញុំក៏នៅក្នុងនឹងដែរខ្ញុំមិនដែលថាខ្ញុំជាអ្នកក្រន់បើទេនៅពេលដែលខ្ញុំពោលធម៌នឹងខ្ញុំតែងតែប្រាប់ថាមេតាកុំជឿខ្ញុំឲ្យសោះក្រន់តែយកធម៌ដែលពោលនឹងមកពិចារណាខ្លួនឯងទៅនេះគឺខ្ញុំព្រះករណាខ្ញុំប្រកាសគ្រប់ពេលខ្ញុំមិនមែនជាបកលឯងខ្ញុំមិនមែនជាបកលអ្នកចេះដឹងធម៌ព្រះណាទេណាខ្ញុំសុំទោសខ្ញុំមិនដឹងមែនខ្ញុំអត់មានមានអ្នកទេប៉ុន្តែដឹងមួយភាកហ្នឹងណាតែណាសម្រិតសម្រាំងណាប្រយ័ត្នណាក៏ក្នុងការពោលនេះធម៌ព្រះណាតែណាក្នុងការពោលគឺប្រយ័ត្នណាស់ចឹងហើយបានតែពោលប្រាប់ព្រះកម្ពីពោលប្រាប់ព្រះកម្ពីដូចជាពាក្យទូនមានវាអាចល្មមយល់បានមួយភាគរយដែរដូចជាពាក្យថាគ្រប់គ្រងវាអាចយល់បានមួយភាគរយដែរប្រៀបបានដូចជាពាក្យរក្សាយល់បានមួយភាគរយដែរប្រៀបបានដូចជាការសង្រួមបើយើងមិនសង្រួមឃើញទេសង់នឹងសង់ណាតែណាកំពុងតែចាក់ដោតគ្នាដោយលំពេងគឺមត់អ្នកវិភាកទាំងឡាយព្រោះតែមិនសង្រួមនឹងហើយតើបកំពុងតែចាក់ដោតគ្នាដោយលំពេងគឺមត់អស្ចារ្យណាស់ណាទេណានេះធរព្រះប៉ណ្ណឹងចោះលេត្រដាងប៉ណ្ណឹងវាបញ្ចប់ក្នុងសតន13ដល់អង្គុត្រនិកាយអដ្ឋកនិបាតព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាម្នាល់ភិក្ខុទាំងឡាយបញ្ញកិរិយាវត្ថុនេះណាទេណាគឺមានប្រមាណពោលគឺមាន3យ៉ាងខ្ញុំប្រកាសណាខ្ញុំដឹងហើយគឺ10តែក្នុងព្រះគម្ពីរនឹងលោកពោលយ៉ាងហ្នឹងហេតុអីយើងទាំងអស់គ្នាសិក្សាជាមួយគ្នាបញ្ញកិរិយាវត្ថុតើយ៉ាងណាគឺទានណមយៈណាតើណាពោលគឺបញ្ញកិរិយាវត្ថុបានន័យថាវត្ថុជាទីតាំងនៃការបំពេញបុណ្យពោលគឺការឲ្យទាននោះជាទី1បងប្អូនប្រគុណម្ចាស់ស្ដាប់បានទេការឲ្យទានទានអីខ្លះដែលប្រសើរសัพពទានังធម្មទានังជានិតិណេតណាឃើញដែរសัพពរុសังធម្មរុសោជានិតិណេតណាសัพពរតังធម្មរតិជានិតិណេតណាឃើញលោកពោលថាសัพពទាននឹងគឺជាទានប្រសើរមុនដំបូងទេទី1បងប្អូនពិចារណាចុះបើកាលណាទាននឹងត្រូវល្អបងប្អូនណាពិចារណាណេតណាយើងអត់មានវិបត្តិដោយយើងមានទេ
ី1ណាតែណាទី2សិលមយៈបញ្ញកិរិយាវត្ថុបានន័យថាវត្ថុជាទីតាំងនៃការបំពេញបុណ្យពោលគឺរក្សាសិលជាទី2បងប្អូនតាមឲ្យជាប់ណាតែណាសិលការឲ្យទានទី1សិលជាទី2កាលណាយើងជាខ្មែរនឹងណាតែណាសរសេរមកបើធ្វើទាននឹងវាត្រឹមត្រូវហើយបើមានសិលនឹងវាត្រឹមត្រូវហើយយើងអត់មានវិបត្តិដូចយើងមាននេះទេបងប្អូនមនលភិក្ខុទាំងឡាយបញ្ញកិរិយាវត្ថុពោលគឺណាតែណាមានអីបងប្អូនបានន័យថាភាវនាមយៈបញ្ញកិរិយាវត្ថុពោលគឺបានន័យថាវត្ថុជាទីតាំងបំពេញបុណ្យនោះគឺចម្រើនបានន័យថាចម្រើនភាវនាមនាលភិក្ខុទាំងឡាយបុគ្គលក្នុងលោកនេះធ្វើទាននាមយៈបញ្ញកិរិយាវត្ថុមានប្រមាណតិចបងប្អូនចូលចំហើយណាទេណាមានប្រមាណតិចធ្វើសិលបញ្ញកិរិយាវត្ថុមានប្រមាណតិចប៉ុន្តែភាវនាណាទេណាមយៈបញ្ញកិរិយាវត្ថុហើយក៏មិនទាន់បានសម្រេចឡើយបងប្អូនចូលរួមជាតិគ្រប់រូបគ្រប់អាត្មាទាំងឡាយស្ដាប់ឲ្យទាន់ណាទេណាធ្វើទានតិចពេលថាតិចក្នុងទីនេះអញ្ចេះមិនមែនមានន័យថាឲ្យក្របសណ្ដែកមកក្របទេសង់ខ្លះលោកថាឲ្យលុយតិចបានតិចមិនមែនទេទានម្ចាស់ឈប់ទៅសូមបីតែក្របសណ្ដែកតែណាមួយក្របពាក្យថាតិចកម្រិតនៃការយល់របស់បកលអ្នកអាឲ្យទានយល់តិចយ៉ាងម៉េចឧបមាយើងទៅបន់ទៅទីវត្តស្ថានបន់ស្ថានអាស្រមស្ថានទេវស្ថានយើងទៅនោះយើងអាចបានផ្ចង់ដើម្បីក្រេបចញ្ចក់រសជាតិនៃព្រះសធម្មទេយើងទៅជួនកាលក៏យើងទៅបង្ហាញរូបកាយរបស់ខ្លួនថតបង្ហោះបង្ហើរនេះមិនមែនជាទូបន់ទេពោលគឺជាកិលេសសុទ្ធជាកិលេសសុទ្ធណាទេណាអញ្ចឹងបើកាលណាឲ្យទានវាតិចតិចក្នុងការយល់ដឹងអញ្ចឹងជួនកាលក៏វាអាចហួសអំពីកម្រិតនៃការធ្វើបន់នឹងវាធ្លាក់ទៅមួយចំហៀងណាទេណាទៅត្រង់កន្លែងថាខ្ញុំលើកឧទាហរណ៍បងប្អូនចេះទៅវិញលើកពីបាត់លើកពីបាត់ណាទេណាសោមនស្សសហកតੰតិដ្ឋិកតសੰបយុត្តੰអសង្ខារកੰលោភៈមូលចិត្តੰសោមនស្សណាទេណាលោភៈមូលចិត្តកើតឡើងព្រមតដោយណាតិដ្ឋិបានន័យថាតិដ្ឋិណាទេណាហើយមានលោភៈនៅក្នុងហ្នឹងมันមានការបបួលដឹកនាំនេះអ្នកតបុនខ្ញុំអត់មានបៀនអ្នកទេនេះព្រះកម្ពីលោកសំដែងថាអ្នកឲ្យទានអបញ្ញកិរិយាវត្ថុណាទេណាបានតិចអញ្ចឹងអ្នកធ្វើសិលបញ្ញកិរិយាវត្ថុតិចអ្នកបានធ្វើនៅភាវនាមយៈបញ្ញកិរិយាបានតិចអញ្ចឹងឯងបានន័យថាជាទានដែលយើងជួបដោយសង្គមខ្មែរមកអំពីយើងវាមានតិចអត់បានផលនេះរីកសាយភាយដោយមនុស្សនៅលើពិភពលោកទេដែលខ្ញុំលើកមកហ្នឹងខ្លាចក្រែងទាននឹងវាតិចដូចចំប្រាប់ហើយថាមកអំពីទៅធ្វើបុណ្យខ្លាចក្រែងវាធ្លាក់ទៅក្នុងលោកភមូលចិត្តហ្នឹងហើយបើសិនជាវាធ្លាក់ទៅក្នុង
សោមនស្សៈសហកតញ្ញានសម្បយតੰអសង្ខារកੰមហាកសលចិត្តੰខ្ញុំហ៊ានធានាបើនៅក្នុងមហាកសលយើងអត់ជួបដូចយើងមែននេះទេហើយបងប្អូនគិតយ៉ាងម៉េចកើតមើលលោកអ្នកណាម្នាក់ដែលសន្តាប់ប្រាប់ខ្ញុំបានទេមកអំពីហើយអ្នកខ្លះថាធរហ្នឹងមិនក៏ជ្រៅម្លេះរឿងខ្មែរបើតល់តែរឿងចេះដឹងជ្រៅនៃប្រធរហ្នឹងទើបយើងអាចដោះរឿងខ្មែរនេះបានបងប្អូនចុះរួមចិត្តទាំងឡាយអញ្ចឹងធ្វើទៀនមយៈបញ្ញកិរិយាវត្ថុមានប្រមាណតិចឃើញទេបងប្អូនធ្វើសិលមយៈបញ្ញកិរិយាមានប្រមាណតិចប៉ុន្តែមានភាវនាមយៈបញ្ញកិរិយាมันបានឲ្យមានជំរុញណាស់ទេណានៅឡើយពោលគឺបកលនោះបែកធ្លាយរាងកាយបងប្អូនបែកធ្លាយរាងកាយស្លាប់ទៅហើយណារមែងទៅកើតក្នុងត្រកូលមនុស្សថោកទៀតខ្ញុំមិនមែនថោកឧបាសកនេះទេណាទេណាព្រះណាទេណាឲ្យទៅជាមនុស្សថោកទៀតមើលខ្មែរទៅគ្រាន់តែអង្គការសហប្រជាជាតិនៅលើពិភពលោកគឺគេឲ្យណូតឲ្យកូដខ្មែរនឹងលេខរហូតទៅដល់168ណាទេណាថោកទៀបឬមិនថោកទៀបខ្ញុំនៅតែនិយាយថាប្រសិនបើព្រះគុណម្ចាស់លោកយល់យ៉ាងហ្នឹងខ្ញុំដឹងតិទ្ធិរបស់ខ្មែរនេះណាទេណាសំគាល់ថាខ្លួនឯងម្នាក់នឹងអស់អស្ចារ្យលោកបណ្ឌិតសំគាល់ថាខ្លួនឯងនឹងអស្ចារ្យអូអញអ្នកត្រឹមត្រូវខ្ញុំមិនបដិសេធទេដែលខ្ញុំនិយាយថាខាងដើមនោះប្រមាថមាន2ប្រមាថតៈនិងប្រមាថថៈនោះប្រមាថទី1ធ្វេសប្រហែលក្នុងអារម្មណ៍យើងទទួលទេយ្យទានអំពីគេហើយយើងអាចបានបំពេញកាតាបកិច្ចនឹងទេប្រមាថទី2បានន័យថាប្រមាថថៈគឺមើលងាយលោកអ្នកឲ្យនៅទេយ្យទានហើយយើងអាចបានបំពេញទេយ្យទាននឹងទេឃើញដែរបងប្អូននេះរឿងតិចអញ្ចឹងឲ្យខ្ញុំថាយ៉ាងម៉េចបើវាច្បាស់យ៉ាងហ្នឹងវាល្អយ៉ាងហ្នឹងវាសុក្រិតយ៉ាងហ្នឹងបងប្អូនអញ្ចឹងរឿងទាំងអស់នេះនៅពេលដែលយើងដឹងថាយើងធ្លាក់ទៅក្នុងត្រកូលថោកទៀតបងប្អូនណាខ្ញុំនិយាយចេះឲ្យស្រួលស្ដាប់ជាងហ្នឹងមើលបងប្អូនចេះហត់ហែវដែរចេះស្រេកទឹកដែរហើយបងប្អូនចេះហែវបាយដែរប្រាប់ខ្ញុំបានទេចុះបើស្រេកទឹកយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវទៅដងទឹកយកមកទទួលទៀនចុះបើយើងបើយើងចង់ទទួលទានអាហារពោលគឺបាយថ្ងៃត្រង់តើយើងធ្វើយ៉ាងម៉េចយើងត្រូវរៀបចំចំអិនអាហារហ្នឹងឲ្យស្រេចតើបយើងទៅទទួលទានអាហារហ្នឹងនេះដឹងថាហេវនេះដឹងថាស្រេចចុះកាលបើយើងអត់ដឹងសោះបងប្អូនស្ដាប់ខ្ញុំឲ្យច្បាស់ណាទេណានេះអាមិសៈណាដែលយើងដឹងយ៉ាងហ្នឹងណាទេណាហើយយើងទៅធ្វើបានប៉ុណ្ណឹងចុះតម្រាមនាមធោខ្ញុំលើកឧទាហរណ៍បើយើងស្រេកទឹកណាទៀតណាតែ 10% ទេយើងទៅដងទឹកយកមកទទួលទានយើងបាត់ស្រេកហើយរីឯចំអិនអាហារតែ 10% ទេយើងទៅចំអិនអាហារបានបរិភោគហើយនាមធម៌អ្នកត្រូវប្រឹងឲ្យដល់ថ្នាក់ 90% ដើម្បីទទួលបានដើម្បីដោះវិបត្តិនឹងទៅបានចុះបើកាលណាយើងទម្លាក់ចោលចុះចេញពី 10% ដូចជាដងទឹកទទួលទាននិងចំអិនអាហារយើងចុះមិនបានត្រឹមតែ10ហងហើយចុះនាមធរដែលខ្ញុំថា90ដែលត្រូវដឹងនោះដែលយើងទៅអត់រួចផងនោះសួរថាតើសក់នៅត្រង់កន្លែងណាវាត្រូវហើយដែលយើងកំពុងតែធ្លាក់ទៅក្នុងមនុស្សថោកទៀតព្រះសម្មាសម្ពុទ្ធណាទេណាលោកនិយាយថាឲ្យទៀនឃើញទេឲ្យទៀននឹងវាអត់ច្បាស់
មានសិលក៏វាអត់ច្បាស់ភាវនានឹងក៏វាអត់ច្បាស់វាតិចអញ្ចឹងបានន័យថាភាវនានឹងក៏អត់បានចុះឲ្យជ្រៅអញ្ចឹងយើងคลายទៅជាសង្គមមួយគឺក្នុងសង្គមមនុស្សថោកទៀតអ្នកតិចតិចច្រឡំថាខ្ញុំថាអញ្ចឹងខ្ញុំមើងងាយខ្មែរណាតែណាព្រះសម្មាសម្ពុទ្ធសម្ដែងណាអញ្ចឹងពិភពលោកនេះបើពិភពលោកណាថោកទៀតនឹងអ្នកនឹងអ្នកនោះគឺពុំបានធ្វើឲ្យត្រឹមត្រូវតាមធម៌ព្រះហើយចុះខ្មែរចុះខ្មែរឲ្យខ្ញុំថាយ៉ាងម៉េចឲ្យខ្ញុំខៃលៃយ៉ាងម៉េចនេះខ្ញុំនិយាយសច្ចៈធម៌សុទ្ធណាទេណាព្រះសម្មាសម្ពុទ្ធលោកត្រៃគិតបងប្អូនរៀនគិតណាម្នាក់ភិក្ខុទាំងឡាយបកលខ្លះក្នុងលោកនេះធ្វើទានតាមរយៈបញ្ញកិរិយាវត្ថុមានប្រមាណអញ្ចឹងណាទេណាល្មមមានប្រមាណធ្វើសិលតាមរយៈបញ្ញកិរិយាវត្ថុពោលគឺល្មមមានប្រមាណភាវនាមយៈបញ្ញកិរិយាវត្ថុមានប្រមាណបានន័យថាមិនទាន់សម្រេចនៅឡើយក៏ពិតមែនប៉ុន្តែបកលនោះលុះបែកធ្លាយរាងកាយស្លាប់ទៅហើយក៏កើតក្នុងត្រកូលមនុស្សខ្ពង់ខ្ពស់បងប្អូនស្ដាប់ឲ្យទាន់ណាទេណាស្ដាប់ឲ្យច្បាស់ណាក្នុងលោកនេះគេមានខ្ពង់ខ្ពស់ឲ្យដល់ពេលខ្ញុំថាអញ្ចឹងព្រះគុណម្ចាស់អង្គខ្លះនិយាយពីកម្មល្មមឈប់ទៅទៀនម្ចាស់ល្មមឈប់ទៅខ្ញុំកណាខ្ញុំដឹងមិនច្បាស់ទេប៉ុន្តែរឿងកម្មនេះណាបើសិនជាយើងដឹងថាកម្មនឹងដូចខ្ញុំថាអញ្ចឹងកម្មជាកុសលនិងកម្មជាអកុសលយើងស្រីទឹកយើងអត់ទៅរកទឹកផឹកនេះបានន័យថាម៉េចបានន័យថាកម្មជាអកុសលចុះបើយើងស្រីទឹកយើងទៅដងទឹកទទួលទៀនទៅចាំអានអាហារនេះកម្មជាកុសលណាទេណាគួសំដែងកុំសំដែងផ្កាប់រហូតយ៉ាងហ្នឹងគួបើកបង្ហាញបងប្អូនខ្ញុំកោតលោកអ្នកសំដែងណាទេណាកម្មណាទេណាកម្មវាមានទី1អឡោអ្នកអាខ្ញុំកំពុងពោលនឹងឥឡូវហ្នឹងក៏កម្មទី1ដែរបើខ្ញុំធ្វើកម្មហ្នឹងក៏កម្មទី1ដែរហេតុអីបានណាមិនសំដែងអាកម្មទី1ហ្នឹងទៅលើកទៅកម្មទី2បងប្អូនក្រោកឡើងសិក្សាព្រះធម៌ខ្លួនឯងខ្ញុំប្រាប់បងប្អូនចេះបើយើងសង្ឃឹមតែស្ដាច់យើងធ្លាក់ទៅក្នុងសក្តិប្រមាទទៀតហើយបើយើងសង្ឃឹមតែលើមេអ្នកដឹកនាំទេយើងប្រមាទខ្លួនឯងទៀតហើយបើយើងសង្ឃឹមតែលើបណ្ឌិតទេយើងប្រមាទខ្លួនឯងទៀតហើយបើយើងសង្ឃឹមតែទៅលើព្រះសង្ឃទេយើងប្រមាទខ្លួនឯងទៀតហើយដល់ពេលខ្ញុំថាអញ្ចឹងបងប្អូនថាអញ្ចឹងយើងទៅមិនអាចទៅធ្វើទាននឹងព្រះសង្ឃបានទេខ្ញុំអត់បានខត់អ្នកទេអញ្ចឹងបងប្អូនអត់អាចទៅធ្វើទាននឹងជាមួយបណ្ឌិតបានខ្ញុំអត់បានខត់អ្នកទេណាទេណាអត់ទេណាណែបងប្អូនណាខ្ញុំមិនច្បាស់ទេណាទៀនណាការឲ្យទៀនមានរហូតទៅដល់14ទៀនណាទេណា14ទៀនណាមិនបាច់ចាំនិយាយថាការឲ្យទៀននឹងទេប៉ុន្តែការឲ្យទៀននេះដល់ពេលយើងដឹងណាទៀនណាក្រន់តែឲ្យសត្វតិរិឆានបាន1គុណនឹង5 1ណាទេណាគុណនឹង5បាត់ទៅហើយនេះដឹងចុះដល់ពេលយើងអត់ដឹងជួនកាលយើងទៅធ្វើទានមែនខ្ញុំសុំចេញបន្តិចចុះបងប្អូនចេញបន្តិចណាទេណាព្រោះណាព្រះសម្មាសម្ពុទ្ធលោកតថាម្នាល់ភិក្ខុទាំងឡាយការឲ្យទាននេះមាន4យ៉ាងបុគ្គលអ្នកឲ្យទានខ្លួនឯងមិនមានសិលបដិគ្គហកៈជាអ្នកមានសិលការឲ្យទានហ្នឹងការពេលដែលយើងធ្វើហ្នឹងណាទេណាបដិគ្គហកៈលោកអ្នកទទួលគឺលោកបានបំពេញបុណ្យកុសលរបស់លោកលោកឲ្យហើយលោកបានបំពេញជីវតន្ត្រីលោកហើយលោកបានប្រព្រឹត្តព្រហ្មចរិយារបស់លោកទៀតដល់យើងវាអត់មានយើងយកទៅឲ្យមែនសួរថាផលវាបានទេពីព្រោះយើងទ្រុះសិលច
ឹងណាទៀតណាអញ្ចឹងទី1ចម្លឹកតែមួយទៀតចុះចុះកាលណាយើងយកទៅឲ្យបដកហកជាអ្នកត្រុសសិលបានន័យថាលោកនោះអត់មានប្រយោជន៍តទៅទៀតទេយើងជាអ្នកមានសិលដើម្បីនឹងឲ្យមានសិលឲ្យបានបុណ្យនឹងល្អដល់រាបណាយើងធ្វើឲ្យត្រឹមត្រូវដូចបាត់ព្រះកម្ពីដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងបងប្អូនណាមិនមែនប៉ុណ្ណឹងទេណាចុះតាមលំដាប់រហូតទៅដល់បានរបស់ប្រណិតបានរបស់ចិត្តប្រកបទៅដោយកិរិយាទាំងអស់ហ្នឹងការអត្ថាធិប្បាយស្រាយបំភ្លឺបងប្អូនប្រើបញ្ញាខ្លួនឯងទៅតាមលំដាប់ធ្វើតិចធ្វើមធ្យមធ្វើច្រើនតើបងប្អូនត្រូវធ្វើយ៉ាងម៉េចលោកអ្នកសម្ដែងធោះត្រូវសម្ដែងយ៉ាងម៉េចដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនីពុទ្ធังវន្តាមិធម្មังវន្តាមិសង្ឃังវន្តាមិខ្ញុំព្រះករណាខ្ញុំនឹងវិលត្រឡប់មកជួបបងប្អូននៅពេលក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលាទាំង